តសអ្នកជំនិនជាទីមេត្រីរដ្ឋមន្ត្រីការបរទេសអាមេរិកលោកマイポンピオបានប្រកាសឲ្យដឹងថាពិភពលោកមិនឲ្យចិនគម្រាមគំហែងសម្បត្តិចិនខាងត្បូងហើយតាំងខ្លួនជាអធិរាជសម្បត្តិនោះឡើយ រដ្ឋមន្ត្រីការបរទេសអាមេរិកលោកមីពុំប៉េអូបានប្រកាសថាអាមេរិកចាត់ទុកសកម្មភាពនានារបស់ចិននៅក្នុងចំនួននៅក្នុងដបាន់ចំនួនសមុទ្រចិនខាងត្បូងគឺជាទង្វើខុសច្បាប់ទាំងស្រុងតែម្ដងហើយសហរដ្ឋអាមេរិកក៏នឹងបង្កើនការគ្រប់គ្រងបន្ថែមទៀតចំពោះបੰดาប្រទេសអាស៊ីអាគ្នេយ៍មួយចំនួនដែលកំពុងតែមានចំនួនជាមួយចិនផងដែរនេះគឺតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរសៀលថ្ងៃអង្គារទី14ខែកក្កដាឆ្នាំ2020នេះជាសេចក្តីថ្លែងការណ៍បែបកម្រាមថ្មីមួយធ្វើឡើងដោយរដ្ឋ តបាតលោកប្រធានាធិបតីដូណាតរ៉ាំដើម្បីតតាំងជាមួយប្រតិជនគណៈកម្មការបោះឆ្នោតប្រធានាធិបតីអាមេរិកអាណត្តិថ្មីកានតែខិតជិតមឹកដល់នៅខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះហើយនៅក្នុងសេចក្តីថ្លែងការណ៍នាថ្ងៃច័ន្ទសប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនលោកពុំប៉េអូបានគូបញ្ជាក់ថាយើងសំធ្វើការបញ្ជាក់ឲ្យច្បាស់លាស់នៅពេលនេះថាការអះអាង អបត័យរបស់ចិនទៅលើដែនកោះភិជាច្រើនបំផុតនៅតំបន់สมุทรចិនខាងត្បូងគឺខោចច្បាប់ទាំងស្រុងពិភពលោកនិងបានអនុញ្ញាតឲ្យទីក្រុងប៉េកាំងគម្រាមគំហែងสมุทรចិនខាងត្បូងឲ្យតាំងខ្លួនជាអធិរាជสมุทรនោះឡើយក៏បញ្ជាក់ផងដែរថានៅក្នុងសេចក្តីថ្លែងការណ៍មួយចែងផ្សាយនៅលើគេហទំព័រផ្លូវការរបស់ខ្លួនស្ថានទូតចិនប្រចាំសហរដ្ឋអាមេរិកបានគូបញ្ជាក់យ៉ាងដូចនេះថាសហរដ្ឋអាមេរិកមិនមែនជាប្រទេសដែលមានជាប់ពាក់ព័ន្ធដោយផ្ទាល់នៅក្នុងចំនួនក្នុងតំបន់สมุทรចិនខាងត្បូងនោះឡើយប៉ុន្តែពួកគេនៅ តែបន្តលុកលន់កិច្ចការមួយនេះបន្ថែមពីនេះចិនក៏បានចំទ្រោះជាដាច់ខាតទៅនឹងក្រសួងការបរិទេអាមេរិកដែលបានបដិសេធដែនអធិបតេយ្យភាពរបស់ចិននៅក្នុងតំបន់សមុទ្រចិនខាងត្បូងហើយចាត់ទុកការចោទប្រកាន់ថាទីក្រុងបេកាំងកំពុងកម្រៀមកំហែងប្រទេសជិតខាងគឺជារឿងមិនពិត